ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំឃើញសារមួយរបស់លោកឌីវិជាដែលជាកូនប្រសាររបស់លោកហ៊ុនសែនក្រោយពីលោកហ៊ុនសែនខំបំផុសបំផុលរួចបញ្ជាឲ្យរដ្ឋសភាមន្ត្រីរដ្ឋសភាដែលជារបស់រដ្ឋនឹងចេញសារចេញញត្តិគាំទ្រចំពោះបច្ចេកវិទ្យាមួយដែលទើបតែបង្កើតបានហ្នឹងគឺ Call App Call App ហ្នឹងខ្ញុំមិនដឹងថាតើជារបស់រដ្ឋឬមួយក៏ជារបស់ឯកជនទេបើរបស់ឯកជនហើយរដ្ឋសភាជារបស់រដ្ឋចេញញត្តិគាំទ្រចុះរបស់ឯកជនដតៃទៀតគិតយ៉ាងម៉េចទៅហើយបើជារបស់រដ្ឋតើមានភាពសុក្រិតនិងសុវត្ថិភាពទេរបស់រដ្ឋឥឡូវនេះថ្ងៃនេះខ្ញុំឃើញលោកឌីវិជាដែលជាកូនប្រសាររបស់លោកហ៊ុនសែនគាត់បាននិយាយមកកាន់បងប្អូនដែលបានរិះគន់ថាពេលដែលកូនខ្មែរមានអែផ្ទាល់ខ្លួនដូចបរទេសដែរមិនគួរណាមានពលរដ្ឋខ្លះរិះគន់ទេគួរតែលើកទឹកចិត្តដោយវាមិនសមហេតុសមផលនៅពេលដែលកាត់ខំប្រឹងប្រែងរបស់រដ្ឋាភិបាលលោកឌីវិជាបើសិនជាលោកបានស្ដាប់វីដេអូរបស់ខ្ញុំលោកគួរតែពិចារណាមុននឹងនិយាយគ្មានអ្នកណាម្នាក់ដែលគ្មានមោទនភាពសម្រាប់ដែលកូនខ្មែរធ្វើបានទេមានទាំងអស់ប៉ុន្តែអ្វីដែលកូនខ្មែរធ្វើបានទន្ទឹមនឹងឪពុកក្មេករបស់លោកនេះប្រព្រឹត្តទង្វើថោកទាបបាត់ទៅហើយបានន័យថាគាត់ធ្លាប់ថតលួចសម្លេងគេគាត់ធ្លាប់ទៅស្ដាប់សម្លេងគេរឿងឯកជនរបស់គេដែលច្បាប់បានហាមគាត់ធ្វើកន្លងមកហើយគាត់ធ្វើឲ្យអាភិបជឿជាក់អាភិបដែលសក្ដិរបស់ខ្មែរដែលគាត់ចង់ជឿនោះវាបាត់បង់វាបាត់បង់ក្នុងការជំនឿដែលបច្ចេកវិទ្យារបស់ក្នុងប្រទេសខ្មែរដែលដឹកនាំដោយក្រុមសាតកោហ៊ុននឹងវាអត់សុវត្ថិភាពនៅពេលដែលអត់សុវត្ថិភាពមនុស្សចាប់ផ្ដើមបារម្ភពេលណាដែលប្រើអាឆាតមួយហ្នឹងសារឆាតឆ្លោឆ្លងគ្នាមួយហ្នឹងវានឹងបែកការការសម្ងាត់របស់គេដែលគេចង់និយាយអំពីភាពសម្ងាត់សុវត្ថិភាពគេប្រើគេចង់ប្រើរបស់របស់បរទេសពួកវាមានភាពសម្ងាត់វាអត់មានណាគេទៅលួចហើយស្ដាប់សម្លេងគេបានដោយហ៊ុនសែនធ្វើកន្លងមកទេប៉ុន្តែអ្វីនេះបើសិនជារបស់កូនខ្មែរប៉ិនប្រកាសមែនហើយវាសុក្រិតប៉ិនប្រកាសមែនវាសុវត្ថិភាពប៉ិនមែនសុវត្ថិភាពប៉ិនប្រកាសមែនអត់មានណាគេទៅឈឺក្បាលហាលថ្ងៃអីនឹងអូនតែនឹងរីកគុណទេប៉ុន្តែនេះបង្កើតដោយក្រុមគ្រួសារលោកហ៊ុនសែនហើយចេញមុខការពារបំផុសបំផុលឲ្យមន្ត្រីរាជការប្រើប្រាស់ឲ្យប្រជាពលរដ្ឋប្រើប្រាស់ទាំងអ្នកដែលបំផុសបំផុលគឺដោយលោកហ៊ុនសែនហើយលោកហ៊ុនសែននឹងជាអ្នកប្រព្រឹត្តទង្វើថោកទាបដែលធ្លាប់ទៅលួចស្ដាប់សំឡេងឯកជនរបស់អ្នកដតីច្រើនលើកច្រើនថាច្រើនអ្នកមកហើយនៅពេលដែលគាត់ធ្វើអញ្ចឹងហើយគាត់មកបំផុសរឿងហ្នឹងធម្មតាទេអ្នកណាក៏គេអត់ទុកចិត្តដែរគេខ្វាយខ្វល់អំពីភាពសុវត្ថិភាពរបស់គេសុខរិតរបស់គេដូច្នេះបើលោកចង់បានឲ្យគេសរសើរចង់បានឲ្យគេអបអរសាទរចំពោះរឿងដែលកូនខ្មែរអាចធ្វើទៅបានគួរតែទៅប្រាប់ឲ្យក្មេងរបស់លោកថាលោកហ៊ុនសែនគួរតែកែចរិតនេះចេញទៅឲ្យគួរតែកែអាចរិតខោកទៀបដែលលួចថតសម្លេងគេស្ដាប់សម្លេងឯកជនរបស់គេចេញទៅកែអាចរិតខោកទៀបនោះសិនបានមនុស្សអាចជឿជាក់មនុស្សអាចមានទំនុកចិត្តប្រើខ្លះបើចរិតហ៊ុនសែននៅតែដដាលអ្នកណាទៅប្រើប្រាស់ហើយរឿងរិះគន់ក៏គេនៅតែរិះគន់ដែរពីព្រោះមនុស្សរិះគន់យ៉ាងម៉េចបើរឿងកើតឡើងមកហើយហ្នឹងបើរឿងអត់ទាន់កើតឡើងវាមានអីរឿងវាមានកើតឡើងមកហើយសម្រាប់មេដឹកនាំផ្សេងមនុស្សល្បីល្បីមួយចំនួនដែលលោកហ៊ុនសែនលួចស្ដាប់សម្លេងមកកណោហ្នឹងកន្លងមកហ្នឹងតាមសម្លេងទូរស័ព្ទតាមលេខទូរស័ព្ទហ្នឹងលោកហ៊ុនសែនស្ដាប់ពេលណាក៏បានដែរហ្នឹងអញ្ចឹងវាត្រូវតែមានបញ្ហាកន្លែងហ្នឹងលោកគួរតែប្រាប់ឲ្យក្មេងរបស់លោកមិនមែនមកតបឆ្លើយតបដោយខ្វះការពិចារណាអញ្ចឹងទេបើចង់ឲ្យគេទុកចិត្តតបទៅប្រាប់ឲ្យក្មេងរបស់លោកគួរតែចាប់លោកឲ្យក្មេងលោកដាក់ពន្ធនាគារសិនឲ្យទទួលខុសត្រូវនឹងច្បាប់ដែលរំលោភសិទ្ធិឯកជនដែលលួចស្ដាប់សម្លេងគេសិនចេះតែនិយាយឲ្យតែរួចតែខ្លួនខ្ញុំគិតថាលោកចេះលោករៀនសូត្របានខ្ពង់ខ្ពស់មិនគួរណានិយាយតាមអារម្មណ៍
គួរតែប្រើពិចារណាញាណជាមនុស្សគិតឲ្យបានស៊ីជម្រៅជាងនេះកុំប្រកាន់ថាឲ្យខ្លួនឯងប៉ះខ្លួនឯងធ្វើឲ្យក៏ត្រូវវាមិនអញ្ចឹងទេអរគុណបងប្អូនអរគ្នានេះជាវីដេអូផ្ញើជូនទៅកូនភាសាលោកហ៊ុនសែនលោកឌីវិជា